សម្តេចតេជោបញ្ជាឲ្យវាយបកគ្រប់ចំណុចដែលទាហានឈ្លានពានថៃបាញ់មកលើកម្ពុជាក្រោយកម្ពុជាអត់ធ្មត់ជាង 24 ម៉ោង។ ក្រោយការអត់ធ្មត់លើស 24 ម៉ោងដើម្បីគោរពនូវបទច្បាញ់ និងត្រូវការពេលវេលាដើម្បីជម្លៀសប្រជាជនមកតំបន់សុវត្ថិភាព កាលពីល្ងាចម្សិលមិញថ្ងៃច័ន្ទទី ៨ វីរកងទ័ពកម្ពុជាបានតបតបន្ថែមដោយយប់មិញនិងព្រឹកអង្គារនេះ តាមរយៈសំណេរបញ្ជាក់លើបណ្តាញសង្គមព្រឹកថ្ងៃនេះ សម្តេចតេជោ ហ៊ុន សែន បានថ្លែងថា តាមនាយករដ្ឋមន្ត្រីថៃ អនុធីន បានប្រកាសថានឹងប្រើកម្លាំងវាយយក ១១ ចំណុចដែលយើងមិនច្បាស់ថា ១១ ចំណុចនេះនៅកន្លែងណាខ្លះ ដើម្បីងាយស្រួលកុំឲ្យលំបាករកកន្លែងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទរបស់យើងត្រូវវាយគ្រប់ចំណុចដែលខ្មាំងវាយចូល សម្តេចតេជោមានប្រសាសន៍ថា យើងការពារទឹកដីយើងដោយមានលេណដ្ឋានរឹងមាំជាមួយអាវុធគ្រប់ប្រភេទ ឯសត្រូវឈ្លានពានត្រូវចល័តវាយចូលទីតាំងយើង ពួកគេមិនអាចទួលលេណដ្ឋានមកបានទេ ហើយក្បាលពួកគេក៏មិនអាចបានប៉ិនដែកដែរ ស្ថានភាពនេះផ្តល់ប្រៀបឲ្យយើងអនុវត្តយុទ្ធវិធីកម្ទេចកម្លាំងរស់របស់សត្រូវតាមរយៈការចាត់តាំងទប់ទល់ សម្តេចតេជោបញ្ជាក់ថា សម្រាប់មេទ័ពថៃបានប្រកាសថាដើម្បីសន្តិសុខប្រជាជនថៃត្រូវបំផ្លាញសន្តិភាពកម្លាំងការពារជាតិរបស់កម្ពុជាសម្រាប់រយៈពេលវែង សម្ដីលោកមេទ័ពខ្លាំងជាងប្រទេសមហាអំណាចខាងអាវុធនិងកងកម្លាំងនៅលើពិភពលោកនេះទៅទៀត សម្តេចតេជោបានថ្លែងសង្កត់ធ្ងន់ថា យើងពិតជាមិនអង្គុយឱបដៃឲ្យអស់លោកបំផ្លាញតាមចិត្តចង់របស់អស់លោកទេ ចុងក្រោយ ខ្ញុំកំពុងតាមមើលមនុស្សចំនួនដែលកាលពីកម្ពុជាតបតដើម្បីការពារខ្លួនកាលពីខែកក្កដា ពួកគេចោទយើងថា របបសង្គ្រាមពេលយើងអត់ធ្មត់គោរពបទច្បាញ់និងចង់ដោះស្រាយដោយសន្តិវិធីគេចោទយើងថា ខ្លាចថៃមិនហ៊ានវាយឬកាត់ដីឲ្យថៃដើម្បីដូរយកសន្តិភាព ពេលនេះយើងវាយដើម្បីការពារខ្លួនទៀតហើយ តើពួកគេនឹងនិយាយថាយ៉ាងម៉េចតទៅទៀត កម្ពុជាត្រូវការសន្តិភាព តែកម្ពុជាបង្ខំចិត្តវាយតបតដើម្បីការពារទឹកដីយើង។